សួស្តីកញ្ញាអ្នកត្រាខ្មៅយំពីសពងអនុងស្រីមកពីអាដូចវងខែពូកែសំដីជ័យជួឆ្នាំថ្មីរាសីខ្ពស់ជ័យជួឆ្នាំថ្មីរាសីខ្ពស់អូគុណយុវជនចំនួនថ្មីពូកែសំដីនិងយាយពីរួមស្រីមុននេះអីមេទេពធីតាឆ្នាំនឹងអូនដឹងឈ្មោះទេឆ្លើយមកមីមីញាតិមិត្តស្ដាប់អូប្រុសស្រីនាំចូលចាំទុកចូលឆ្នាំថ្ងៃសុខស្រស់លោកប្រាប់ស្នាមលៀងណែនណែនអូនជាកូនខ្មែរត្រូវថែទាំអូនមានច្បាប់ខ្លួនគេដូនតាជួយតែអូនហើយសូមឆ្លើយភ្លាមអូនមានគេនាមបកខែមរាអូនឈ្មោះរមនីរស្មីបុប្ផាใส่แซ่ฮาเต็ดเดอร์โปรดให้มาดันดีស្នេហាទេវតាប្រុសស្រីណាយណាយណា